ចូលមកលោកស្រីលោកឌីណាខលទៅទូរស័ព្ទដៃអ្នកស្រីមិនចូលទៅគាត់ខំមកទូរស័ព្ទនៅផ្ទះអញប្រាប់គេទៅតែខ្ញុំឃើញលោកអីចាអ្នកស្រីខ្ញុំនឹងប្រឹងលោកលីហៀងពីរឿងអង្គឯកសារសិទ្ធិខ្លាញ់ខ្លាយហើយត្រូវបំបត្តិឯកសាររបស់គេចោលព្រោះខ្ញុំមានឯកសារសិទ្ធិដែលអះអាងថាខ្ញុំជាអ្នកទិញដីប្លង់នេះពីម្ចាស់របស់គេលោកលីហៀងគេកាន់ប្លង់ដែលបិសោតនៅក្រមសារិយាដីបានជាគេថាជារបស់គេប៉ុណ្ណាលោកជំទាវខ្ញុំខ្វាយក្រែងតែលោកជំទាវនេះអាចជួបនឹងអ្នកដែលអះអាងថាជាម្ចាស់មកបោកប្រាស់ទេណាមិនប៉ិតមកនឹងខ្ញុំទិញខ្ញុំឲ្យមេតាវីទៅត្រួតពិនិត្យហើយឬក៏មេតាវីនេះកាន់ជើងខាងនោះដើម្បីយកថ្លៃឈ្មោះកណ្ដាលញ៉ាំម៉ែខ្ញុំថាវាអាចទៅរួចញ៉ាំម៉ែមកពីម៉ាក់វាឯងហ្នឹងអួតឆ្លាតឲ្យគ្រប់តែរឿងខ្ញុំធ្លាប់ដាស់តឿនហើយដែរថាឲ្យប្រយ័ត្នប្រយ័ត្នអារឿងរបស់សាធារណៈនេះគេនឹងអាចរំអឹកវិញបានណាកុំមករវល់គឺម៉ាក់មានន័យថាចង់ឲ្យលោកមេតាវីនេះទៅចោះចាស់ជាមួយនឹងលោកលីហៀងតែបាននិយាយមិនត្រូវរើសគ្នាទេខ្ញុំមកជួបលោកប្រតិចោចាមិនបានតើត្រូវពឹងពាក់វិធីខាងតុលាការខ្ញុំរីករាយណាស់លោកលីហៀងខ្ញុំនឹងទៅប្រមូលឯកសារនៅអេសូរីយ៉ាដីចំពោះឯកសារកាលពី50ឆ្នាំមុនបើសិនជាពួកយើងរកបានគ្រប់គ្រាន់ពួកយើងអាចដំណើរការបានតាមក្បួនយុត្តិធម៌ខ្ញុំមិនចង់អស់ម្លាយក្តីនោះទេវាអស់ទាំងលុយខាត់ទាំងពេលវេលាបើសិនជារឿងក្តីទាំងទីនោះ
យើងទៅកាត់ក្តីនៅកំពង់សោមខ្ញុំញ៉ាំក្តីសង្ឃឹមនៅលើខេមរ៉ាហ្នឹងបាទដល់ក្តីរីករាយបាទអញ្ចឹងជំនឿសិនណាអោះមែនទេភារកិច្ចរបស់លោកខេមរ៉ានៅកូនកញ្ញាសុបាយលុយប៉ុណ្ណឹងណាលុយប៉ុណ្ណឹងយកវិញទៅចាយមិនគ្រាន់លុយប៉ុណ្ណឹងទិញស្រាតាមមកកែវផឹកក៏អត់ដែរណែបើតែខ្ញុំនេះមិនបានចុះអេតាស៊ីវើជាមួយឯងតែអ្នកនៅក្នុងបន្ទនេះនៅក្នុងជ្រក់នេះគេក៏ដឹងដែរថាអាណាប្តីអាណាប្រពន្ធអើយណែនឹងជាណាគេហើយមករកណាគេណែមកចាប់បណ្ដោះអាណាបំណុលស្អីគេយើងមិនដឹងទេយើងទទួលខុសត្រូវទេអ្នកណាខ្ចីអ្នកនឹងសងទៅណាអឺខ្ញុំមករកឪពុកម្ដាយរបស់ផាណាខ្ញុំក៏ជាគ្រូរបស់គេចៃដន្យអីផាណាមិនបានទៅរៀននៅឯមហាវិទ្យាល័យពី3ថ្ងៃហើយអញ្ចឹងបានជាខ្ញុំមកតាមអូគ្រូផងហ៎អីគ្រូគ្រូអីក៏ស្លៀកពាក់ស្រែស្រែម៉េមិនដឹងទេគេមិនបានមកផ្ទះមកសុបាយអីទេផាណាចុះផាណាវារៀនមហាវិទ្យាល័យតាំងពីពេលណាមកដឹងទេបានរៀនមិនបានរៀនអត់ខ្វល់អត់ដឹងស្មានថាអ្នកណាមកពីណាធ្វើជាមេធាវីឲ្យលោកលីហៀងកាពិតគឺលោកខេមរ៉ាសោះលោកខេមរ៉ាហីម៉េត្រូវហើយគឺលោកខេមរ៉ាស្វាមីរបស់អ្នកគ្រូកញ្ញាហើយក៏ជាគូប្រជែងរបស់ប៉ាកូននឹងឯងម៉ាក់មើលឃើញផ្លូវក្នុងការធ្វើឲ្យប៉ារបស់កូនអាចឈ្នះឆ្នោតធ្វើជាសកលវិទ្យាធិការហើយចុះតែម៉ាក់ក៏ធ្វើយ៉ាងម៉េចទៀតទៅធ្វើឲ្យសាស្ត្រាចារ្យសាន់លីក្លាយជាសកលវិទ្យាធិការហើយអ្នកគ្រូកញ្ញាចាញ់ព្រោះខ្វះគុណសម្បត្តិរឿងក្រុមគ្រួសារប្តីមានប្រពន្ធចង ខ្ញុំតលែងកំពុងសង់ពីរថ្ងៃហើយបើខ្ញុំទៅសបាយខ្ញុំនឹងនៅទីនោះមួយទឹកហើយបើសិនជាបងខេមរ៉ាគាត់ខលមកមិនបាច់ប្រាប់ទេណាតែខ្ញុំទៅណាចាអ្នកនាងរបាយការណ៍ប្រជុំការពីម្សិលមិញចា
ណាម៉ែខ្ញុំបានដឹងថាលោកខេមរៈក៏ស្នាក់នៅកំពង់សោមណាម៉ែអញ្ចឹងកូនទៅកក់កន្លែងនោះឲ្យម៉ាក់ឲ្យបានណាណាម៉ែកូនក៏ដឹងមែនទេថាអ្វីដែលម៉ាក់ធ្វើរាល់ថ្ងៃនេះដើម្បីអ្វីហើយដើម្បីអ្នកណានេះគឺជារបាយការណ៍ប្រជុំការពីម្សិលមិញចា នេះជាឈ្មោះនឹងកន្លែងស្នាក់នៅរបស់និស្សិតឈ្មោះផាណាដែលអ្នកគ្រូខ្ញុំរកគេស្នាក់នៅផ្ទះជួលនេះចាផ្ទះជួលនៅម្ដងតាខ្នាំងមែនទេចាអ្នកគ្រូខេមរៈខេមរិនលោកប៉ាលោកប៉ាលោកប៉ាថ្ងៃស្អែកប៉ាត្រូវទៅកំពង់សោមអ្នកណាចង់បាននេះខ្លះប៉ាដឹងថាកូនចង់ញ៉ាំតរ៉ែនប៉ុន្តែមិនបានទេណាព្រោះប៉ាត្រូវជិះយន្តហោះគេមិនអនុញ្ញាតឲ្យយកឡើងទេកំពង់សោមសមុទ្រខ្ញុំក៏ចង់ទៅលេងសមុទ្រដែរណាលោកប៉ាចាំពេលកូននឹងពីបាកងចាំប៉ានាំតាលេងណាយេលោកប៉ាបងមីងបស្បាទៅបានឯលោកប៉ាព្រោះថាមីងបស្បាគួរឲ្យស្រឡាញ់ស្អាតហើយថែមទាំងចិត្តល្អទៀតកូនចង់ឲ្យមីងបស្បាទៅដែរណាលោកប៉ាខ្ញុំក៏ចង់ឲ្យមីងបស្បាទៅដែរអ្នកមីងបស្បាមានយើងនឹងប្រកាសបានទេសហការគេទំនើបទំនើបកែប្រាំណាលោកប៉ាណាលោកប៉ាណាម៉ាក់ប្រកាសជាចូលចិត្តព្រោះថាម៉ាក់ហើយនឹងមីងបស្បាជាមិត្តភក្តិនឹងគ្នាណាលោកប៉ាណាម៉ាក់របស់កូនតាបាត់ហើយអូម៉ាក់ក៏ជួយពួកយើងមកហើយក៏ចេញទៅវិញប្រាប់ថាមានធរៈយកទឹកត្រឡប់មកវិញមានធរៈថ្ងៃអញត្រូវតែបែងចែកបញ្ហាឲ្យបានច្បាស់លាស់បញ្ហារបស់ឪពុកម្ដាយគឺជាបញ្ហារបស់កូន
មិនគួរណាយកបញ្ហាគ្រួសារយកមកទុកក្នុងចិត្តទេការដែលអញយកបញ្ហាគ្រួសារយកមកទុកក្នុងចិត្តវាធ្វើឲ្យចិត្តរបស់ឯងមិនមានកន្លែងគ្រប់គ្រាន់ក្នុងការឲ្យឯងគិតថាឯងនៅតែធ្វើអ្វីបន្តការដែលចង់ជួយឪពុកម្ដាយនេះគឺជារឿងដែលល្អហើយតែយើងក៏ត្រូវតែមានកម្លាំងហើយកម្លាំងនោះគឺការរៀនអត់ចប់ឯងត្រូវចេះមុខឆ្វេងមើលស្ដាំហើយត្រូវជ្រើសរើសផ្លូវថាឯងត្រូវដើរទៅផ្លូវណាហើយនៅថ្ងៃមុខឯងនឹងជួបបញ្ហាអ្វីខ្លះអ្នកគ្រូបង្ហាញជំនាញកម្លាំងច្រើនបានជាជំនាញខ្ញុំឯងក៏ជាមនុស្សដែលរៀនពូកែណាស់ផងណាអ្នកដែលជាគ្រូតែងតែចង់ឃើញសិស្សមានអនាគតបាត់ថ្ងៃមុខទៅសិស្សមានអនាគតឯងមិនចាំបាច់ស្គាល់ខ្ញុំក៏បានដែរហើយខ្ញុំដែលជាគ្រូខ្ញុំនៅតែស្គាល់អញជារៀងរហូតខ្ញុំសូមអរគុណអ្នកគ្រូខ្ញុំនឹងធ្វើការដែលអ្នកគ្រូដល់រកអញហើយខ្ញុំសន្យាខ្ញុំនឹងឡើងរៀនឲ្យចប់ខ្ញុំសប្បាយចិត្តសប្បាយចិត្តខ្លាំងណាស់នៅពេលដែលឯងទទួលយកបំណងអង្គពីខ្ញុំឯងត្រូវធ្វើការ4ម៉ោងជារៀងរាល់ថ្ងៃក្រោយពីចេញពីសាលារៀនហើយវានឹងគ្រប់ថ្លៃឈ្នួលផ្ទះឬក៏ថ្លៃចាយវាយចំណែកឯរឿងអាហារូបករណ៍ចាំខ្ញុំជាអ្នករកឲ្យថាកើគួរសមមកពីខាងណាខ្លះណាខ្ញុំសូមអរគុណ